ព្រះដ៏មានវុភីព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងទីឃនខសោតដែលប្ររពអំពីរូបរាងកាយដែលប្រដាប់ទៅដោយមហាភូតរូបទាំង4មានបតវ័យតេជោវាយោអបោដើម្បីឲ្យអតិវេសនៈកោតបានជ្រាបនៅក្នុងរឿងនេះព្រះអង្គទ្រង់សម្ដែងអំពីវេទនា3មានទុក្ខវេទនាមានសុខវេទនាមានអទុក្ខមសុខវេទនាញាតិញោមពុទ្ធបរិស័ទព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងនៅប្រសូតមួយនេះញ៉ាំងនៅអតិវេសនៈកោតឲ្យបានឃើញនៅធម្មចក្ខុឬក៏ថាឲ្យធម្មចក្ខុនៃអតិវេសនៈកោតនឹងឯងបានកើតឡើងធម្មាភិសម័យក៏បានប្រកាសច្បាស់ចំពោះអតិវេសនៈកោតនឹងហើយជាថ្ងៃដ៏អស្ចារ្យថ្ងៃ15កើតខែមិមិខៈបណ្ឌមីគណៈពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងនៅទីឃនខសោតព្រះធម្មសេនាបតីសរីបុត្រអង្គុយបក់ផ្លិតថ្វាយព្រះសម្មាសម្ពុទ្ធនៅអំពីខាងក្រោយហើយព្រះសរីបុត្រស្ដាប់នៅពធัวរបស់ព្រះដមេនវភៈយ៉ាងយកចិត្តទុកដាក់រហូតដល់បញ្ញាចក្ខុកើតឡើងព្រះអរហន្តក៏បានកើតព្រមជាមួយគ្នានឹងការប្រកាសសម្ដែងនៅទីឃនខសោតនឹងញាតិញោមពុទ្ធបរិស័ទជ្រាបទេថ្ងៃ15កើតខែមិគឺថ្ងៃដែលព្រះធម្មសេនាបតីសារីបុត្របានសម្រេចជាព្រះអរហន្តហើយក៏ជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងបញ្ញាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងទីឃនខសោតប្រោសចំពោះអតិវេសនៈប៉ុន្តែដល់ដល់បានសម្រេចធัวគឺបានសម្រេចព្រមគ្នាតែម្ដងញាតិញោមមានន័យថាអតិវេសនៈក៏បានសម្រេចធัวហើយក៏បានប្រកាសខ្លួនសំដល់ពុទ្ធពធប្រសង់ជាទីពឹងទីរលឹកស្មើដោយជីវិតហើយក៏មានព្រះធម្មសេនាបតីសរីបុត្របានសម្រេចជាព្រះអរហន្តទៀតអស្ចារ្យទេញាតិញោមថ្ងៃហ្នឹងដែលយើងអញ្ជើញមកច្រើនកោះកគោរពបូជាថ្ងៃ15កើតខែមិញនេះគឺនឹករលឹកឃើញធម្មាភិសម័យដែលប្រកាសឡើងចំពោះព្រះធម្មសេនាបតីសរីបុត្រក្រោយមកទៀតព្រះអង្គយាងចុះពីកំពូលភ្នំកិច្ចកោតមកកាន់វត្តវេលវ័នក្នុងកាលនោះព្រះអង្គមានប្រតិយដើម្បីចង់ជួបព្រះអរហន្តទាំងឡាយព្រះអរហន្តសាវកទាំងនោះហាក់បីដូចជាបានដឹងចិត្តឬក៏ដឹងប្រតិយព្រះសម្មាសម្ពុទ្ធថាព្រះអង្គត្រូវការជួបពួកខ្លួនម្ល៉េះហើយក៏ទៅនិមន្តមកកាន់វត្តវេលវ័នវត្តព្រៃឬស្សីញាតិញោមវត្តវេលវ័នហ្នឹងគឺមានដើមឬស្សីដុះស្រោងស្រាងប៉ុន្តែជារឬស្សីដែលល្អមានថ្នាំងវែងវែងមានស្លឹកធំធំហើយមានមលប់ទៅឈឹងទៅឆៃទៀតញាតិញោមពុទ្ធបរិស័ទគួររីករាយគួរជ្រះថ្លាណាស់ដែលព្រះអរហន្តសាវកបាននិមន្តមកជួបជុំគ្នាគង់ត្រៀបត្រាជុំវិញព្រះសម្មាសម្ពុទ្ធទាំងអស់យ៉ាងស្ងៀមស្ងាត់ជាទីបំផុតព្រះអរហន្តទាំង1250ព្រះអង្គសុទ្ធតែជាព្រះអរហន្តខៃណាស្រាប់ដែលលោកមាននៅអភិញ្ញាទាំង6មានបដិសម្ពទាទាំង4ទៅទៀតញាតិញោមពុទ្ធបរិស័ទគួរឲ្យរីករាយជ្រះថ្លាប្រពន្ធណាយើងនឹកភ្នក់ទៅជាង2000ឆ្នាំមុនហាក់បីដូចជាពុទ្ធបរិស័ទយើងបានទៅអង្គុយអមភិក្ខុដែលជាព្រះអរហន្តទាំង1250អង្គនោះសบายចិត្តទេញាតិញោមពុទ្ធបរិស័ទសบายចិត្តទេមេកបោជាយើងក្នុងថ្ងៃនេះនឹងអញ្ចឹងយើងនឹកទៅដល់សម័យកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងនៅអាវាទៈបាតិមោកញាតិញោមពុទ្ធបរិស័ទហើយបេះដូងធัวអាវាទៈបាតិមោកនេះដោយសេចក្តីថាសัพពពាបស្សអកករណੰអកករណੰគឺជាអកករណីយកិច្ចកិច្ចដែលមិនកប់បីធ្វើកិច្ចដែលមិនត្រូវធ្វើគឺអំពើបាបទាំងឡាយទាំងពួងត្រូវវាចាត្រូវជាអ្នកមានសិលទាំងអស់គ្នាត្រូវទានជាអ្នកមានសីលាចារវត្តប្រព្រឹត្តវាចានៅអំពើបាបគ្រប់រូបភាពទាំងអស់នេះឈ្មោះថាសប្បពាបស្សអកករណੰព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់នៅអាវាទដ៏ពិសេសនេះ
នៅអំពីខាងដើមសង្គ្រោះក្នុងបត្រៃ3ដកគឺបានដល់ព្រះវិន័យយ3ដកទាំង13ភាគនេះឯងញាតិញោមពុទ្ធបរិស័ទក៏3បានចូលគាល់ព្រះវិន័យសិក្សាអានជាការគោរពបូជាក្រៃលែងណាស់សត្វសឹងតែជាពុទ្ធិបញ្ញត្តិហើយនឹងពុទ្ធិអនុញ្ញាតទាំងអស់ញាតិញោមពុទ្ធបរិស័ទមានសេចក្តីជ្រះថ្លាគោរពបូជាយើងនឹកថាថ្ងៃ15កើតខែមិគគឺជាថ្ងៃដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនៅបេះដូងធัวនេះឯងនៅក្លឹមសាធัวនេះឯងសាសនៈព្រះមច្ឆរិយៈសម្រាប់ភិក្ខុភិក្ខុណីសាមណេរសាមណេរីពុទ្ធបរិស័ទទាំងអស់ដែលបានគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងអស់គ្នាមួយទៀតព្រះអង្គហាមមិនឲ្យធ្វើបាបហើយប៉ុន្តែព្រះអង្គជំរុញឲ្យនាំគ្នាប្រឹងប្រែងធ្វើបុណ្យកុសលសោបសម្បទាមកពីកុសលស័កហើយនឹងឧបសម្បទាកិរិយាដែលដល់ព្រមធ្វើឲ្យពេញធ្វើឲ្យច្រើនប្រឹងទៅជាយាមទៅហើយសួរថាព្រះអង្គហាមមិនឲ្យធ្វើបាបហើយហេតុម្តេចបានជាព្រះអង្គរុញឲ្យធ្វើបន់ថែមទៅទៀតពីព្រោះអារឿងដែលថាមិនធ្វើបាបហ្នឹងវាជាបន់មួយហើយហើយមិនចាំបាច់រុញឲ្យទៅធ្វើបន់ថែមទៅទៀតថាការដែលហាមមិនឲ្យធ្វើបាបវាជាចេតនាមួយនៅក្នុងសិលប៉ុន្តែការដែលរុញឲ្យប្រឹងប្រែងធ្វើបន់ជាចេតនាមួយទៀតប្រព្រឹត្តទៅក្នុងទានក្នុងបញ្ញកិរិយាវត្ថុទាំងឡាយ10នោះទានសិលភាវនាអបច្ចាយណៈវេយាវច្ចៈបតិទានបតានមោទនាទានធម្មទេសនាធម្មសវនៈទិដ្ឋជុកម្មឃើញទេដែលព្រះអង្គរុញកុសលសោបសម្បទាកិរិយាបំពេញនៅបុណ្យកុសលគឺសំដែងឲ្យឃើញពីចេតនាដែលប្រព្រឹត្តទៅនៅក្នុងទានសង្គ្រោះចូលក្នុងព្រះសត្តន3ដកនឹងឯងញាតិញោមពុទ្ធបរិស័ទហ្នឹងមួយទៀតដែលជាអវាទទី3នោះសច្ចតបរិយោតពណੰអប់រំចិត្តវឹកហាត់ដុសខាត់ចិត្តសន្តានរបស់យើងនៅលោភនៅកំណាញ់នៅរមិលគុណនៅចណែននៅឈ្នាននេះនៅចាប់ទោសអូសដំណើរឬក៏នៅប្រកែប្រកាន់ខឹងស្អប់គ្នាទៅវិញទៅមកនេះគឺត្រូវតែលៀងជំរះឲ្យអស់មន្ទិលសៅម៉ងតាមផ្លូវចិត្តហ្នឹងដែលប្រព្រឹត្តទៅនៅក្នុងសមថវិបស្សនាញាតិញោមពុទ្ធបរិស័ទបានជ្រាបហើយកាលណាបើយើងអត់មានវិបស្សនាកើតឡើងអត់មានសតិសម្បជញ្ញៈអប់រំចិត្តគណៈឃើញគណៈឮគណៈធំក្លិនដឹងរសដឹងផោតតាពាកដឹងធម្មអារម្មណ៍ទេនោះតើកិលេសអាចដើម្បីនឹងចម្រើនឡើងប្រពន្ធណាឃើញហើយស្រឡាញ់ឮហើយស្រឡាញ់ធំហើយស្រឡាញ់ដឹងរសហើយស្រឡាញ់ដឹងផោតតាពាកក្តៅតិចហើយស្រឡាញ់អារម្មណ៍នៃការនឹកគិតប្រមូលតរឿងស្រឡាញ់ស្អប់កប់តោះមើលមើលតើក្នុងចិត្តនឹងវាសៅมองប្រពន្ធណាចិត្តប្រៀបបីដូចជាទឹកមកផ្ទិលដល់ថ្លាឆ្វេងហ្មងណាថ្លាយងមកហ្មងណាប៉ុន្តែដល់ទៅពេលដាក់វត្ថុអីមួយចូលទៅវាទៅជាមានពួរផ្សេងអញ្ចឹងទៅយ៉ាងណាមិញចិត្តដែលរួងនៅអំពើបាបហ្នឹងគឺវាធ្វើឲ្យល្អអកកកដូចគ្នាញាតិញោមពុទ្ធបរិស័ទប្រសិនណាបើមានផ្ទះតែចង់ឲ្យផ្ទះហ្នឹងស្មោកក្រោកទេចង់ទេចង់ឲ្យផ្ទះរបស់យើងនឹងស្មោកក្រោកសម្រាមទៅធូលីទៅអីទៅអញ្ញៃអញ្ញៃគ្រប់សពបែបយ៉ាងសំបីតែខ្នើយពូកភួយមុងអីដឹងឯណាឯណីអត់មានសណ្ដាប់ធ្នាប់ល្អអីចង់ឲ្យរញ៉េរញ៉ៃអញ្ចឹងទេក្នុងផ្ទះយើងចង់ទេអត់ទេយ៉ាងណាមិញចិត្តសន្តាននេះគួរតែបោសសម្អាតជាងពីផ្ទះដែលយើងនៅសពថ្ងៃនឹងទៅទៀតតែបើយើងបានឃើញថាការដែលអប់រំចិត្តមើលឲ្យឃើញថាកិលេសហ្នឹងវាកើតតាមរយៈអីរាល់ថ្ងៃហ្នឹងតាមរយៈឃើញឃើញតាមផ្លូវភ្នែកហ្នឹងបើមិនស្រឡាញ់ទេមានតែស្អប់ឮតាមផ្លូវតិចបើមិនស្រឡាញ់ទេមានតែស្អប់ធំក្លិនតាមផ្លូវច្មោះបើមិនស្រឡាញ់ទេមានតែស្អប់ដល់តែមែនទែនទៅឃើញឮធំក្លិនដឹងរសដឹងផោតតាពាកមានតែរឿងស្រឡាញ់ស្អប់កប់តោះស្រឡាញ់ស្អប់កប់តោះឯងអញអញឯងពេញតនឹងហើយចិត្តនឹងក៏វាចាំតែសៅมองតាមនឹងដូច្នេះព្រះពុទ្ធដីកាចុងក្រោយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាសច្ចតបរិយោតពណੰ
ថាពីរោះអើយពីរោះញាតិញោមពុទ្ធបរិស័ទហើយព្រះដ៏មានវិភាកព្រះអង្គទ្រង់ត្រាស់សម្ដែងនៅអវតារបាតិមកពេលរាត្រីក្រោមពន្លឺព្រះច័ន្ទត្រាពេញបរមីចាំងជះរស្មីមកលើផែនភពសធាលាយឡំជាមួយនឹងចំណោដ៏យ៉ាងត្រជាគួចបក់ប៉ះចុងរិស័យញាតិញោមហើយឆ្វោកឆ្វោកជាសម្លេងបន្តជាមួយនឹងព្រះពុទ្ធដីកាដ៏យ៉ាងក៏អូនក៏អៅសម្លេងព្រះសម្មាសម្ពុទ្ធស្មើល្អណាស់ញាតិញោមអត់ចាំបាច់ប្រើឧបករណ៍ជំនួយដូចយើងសពថ្ងៃនេះទេសម្លេងព្រះអង្គបំណងឲ្យសត្វលោកណាឮទោះបីជាសត្វលោកនោះនៅមាត់កណ្ដាប់ចក្រវាលក៏អាចឮបានឬក៏នៅខាងក្រៅចក្រវាលតែម្ដងក៏អាចដើម្បីឮបានយល់ចូលចិត្តបានសម្រាប់ធัวទៀតហ៎អស្ចារ្យដល់ប៉ុណ្ណឹងសម្លេងព្រះអង្គមូលល្អណាស់ហើយលាយឡំជាមួយនឹងជំនោពេលរាត្រីដល់តិចញាតិញោមពុទ្ធបរិស័ទហើយតិចតិចណាស់អាវាទព្រះអង្គ3ប្រការនេះហាក់បីដូចជាដាស់តឿនក្រើនរំលឹកដល់ព្រះអរហន្តទាំងឡាយឲ្យបានឃើញថាសម័យកាលនោះគឺព្រះអង្គមិនទាន់មានបង្កើតបទបញ្ញត្តិណាមួយសម្រាប់ជាវិន័យជាក្រិតក្រមឲ្យភិក្ខុរក្សាទៅទេពីព្រោះភិក្ខុច្រើនគឺព្រះអរហន្តមិនទាន់មានភិក្ខុសាមណេរអង្គណាប្រព្រឹត្តឆ្គាំឆ្គងខុសដើម្បីឲ្យព្រះអង្គបញ្ញត្តិជាសិក្ខាបទឡើងគឺអត់ទាន់មានហើយកណ្ដាលរាត្រីតិចបណ្ណាញាតិញោមពុទ្ធបរិស័ទយើងនឹកទៅក្នុងអវាទទាំង3ប្រការរក្សាអវាទនឹងក្នុងសន្តានហប្រតិយរបស់យើងនេះបើយើងរសាបាក់បានទី1មិនធ្វើបាបទី2ប្រឹងប្រែងធ្វើបុណ្យកុសលទី3សំឡឹងមើលកិលេសនៅក្នុងចិត្តរបស់យើងស្អីខ្លះរាល់ថ្ងៃហ្នឹងដង្ហែមេកបោជាក្តៅខ្លាំងទេញាតិញោមក្តៅទេហែមេកបោជាមិនក្តៅទេក្តៅណាស់ហើយក៏មកថាអត់នឹងនោះក្រាន់បើណាស់មកលោកប៉ិនដើមមិញនឹងឃើញតទូផងអីផងណោះនឹងក្តៅប៉ុន្តែសេចក្តីអត់ធន់ទ្រាំបានគេនេះក្តៅឯងប៉ុណ្ណឹងមិនបានស្មើនឹងប៉ិនសរសៃសក់នៃកម្ដៅសត្វនរោផងឃើញនេះដល់តែប៉ុណ្ណឹងដូច្នេះពេលវេលាដែលយើងដង្ហែប្រតិសិនវត្តបទុមវតីមកជុំអំបញ្ញមិញនេះទោះក្តៅយ៉ាងណាទោះហត់យ៉ាងណាយើងបូជាទាំងអស់បូជាចំពោះអាវាទដែលព្រះសម្មាសម្ពុទ្ធសម្ដែងដល់ភិក្ខុដែលជាព្រះអរហន្តទាំង1250អង្គនៅថ្ងៃមិគពន្ធមីនឹងឯងស្ដាប់បានទេញាតិញោមស្ដាប់បានទេនៅខាងចុងនឹងស្ដាប់បានល្អទេនឹងហើយញាតិញោមចាំចោះនេះជាប្រវត្តិសាស្ត្រមួយដែលឃើញញាតិញោមពុទ្ធបរិស័ទបានចូលរួមច្រើនកកសង្ឃឹមថាវិសាខបូជា3ខែខាងមុខទៀតនឹងមានញាតិញោមទ្វេដងលើសពីនឹងទៅទៀតហើយការដង្ហែរបស់យើងក៏រឹងរិតតែសប្បាយរីករាយនឹករលឹកដល់គុណព្រះសម្មាសម្ពុទ្ធញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងឡាយការដែលយើងឆ្លៀតពេលឆ្លៀតវេលានាំគ្នាបំពេញសេចក្តីល្អបើយើងធៀបជាមួយនឹងការដែលដឹកនាំគ្នាទៅធ្វើបាបយើងអត់បានមួយចំណែកដែលមួយចំណែកនោះជ្រាកជា16ចំណែកតទៅទៀតនោះទេអ្នកដែលគេដឹកនាំគ្នាទៅធ្វើបាបមួយថ្ងៃច្រើនណាស់ចូលបារចូលក្លឹបចូលហាងនេះចូលហាងនោះហើយមើលការដែលដឹកនាំមកធ្វើសេចក្តីល្អញាតិញោមមើលធៀបគ្នាទៅតិចណាញាតិញោមអើយតិចមែនតែនណាការដែលដឹកនាំគ្នាមកកាន់វត្តបទុមធ្វើបុណ្យកសលនេះណាបើធៀបនឹងការទៅឈួរមើលអាផ្លូវទៅកោះពេជ្រហ្នឹងណាខុសគ្នាដូចមេឃនឹងដីខុសឆ្ងាយណាស់អញ្ចឹងបានជាពុទ្ធបរិស័ទយើងនាំគ្នាដាស់តឿនកូនចៅស្រីប្រុសអីឲ្យបានធ្វើសេចក្តីល្អហើយឆ្នាំនេះញាតិញោមបានឃើញទិដ្ឋភាពជាក់ស្ដែងទាំងប្រសង់ដង្ហែនៅមេកបោជារបស់យើងជាការនឹករលឹកដល់ព្រះអង្គទ្រង់ធ្វើនៅមហាសន្និបាតជាការនឹករលឹកដល់ថ្ងៃដែលព្រះអង្គដាក់បជន្មាយុ
ចំពោះមុខមាមានចិត្តបាបដែលបានចូលទៅអរតនីព្រះដ៏មានលោភៈឲ្យព្រះអង្គទ្រង់បរិណិព្វានញាតិញោមពុទ្ធបរិស័ទដោយសារតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបថាធម៌វិន័យរបស់ព្រះអង្គអាចដើម្បីសាវករបស់ព្រះអង្គគ្រប់គ្នាគ្រប់ព្រះអង្គហ្នឹងត្រួតត្រងបានប្រកាសបានសម្ដែងបានចែកជាសាធារណៈបានតើព្រះអង្គទ្រង់ដាក់បជនមេយុសង្ខាចំពោះមុខមេប្រសិនណាបើភិក្ខុភិក្ខុណីសាមណេរសាមណេរីពុទ្ធបរិស័ទមិនអាចគោរពប្រណិប័តរក្សាធម៌វិន័យព្រះអង្គឲ្យគង់វង្សបានដោយសពថ្ងៃនេះទេព្រះអង្គមិនបរិណិព្វានទេព្រះអង្គបដិញ្ញាចំពោះមេហើយដរាបណាដែលសាវករបស់តថាគតមិនតន់រឹងមាំមិនតន់អាចសម្ដែងអាចប្រកាសអាចចែកធម៌នឹងបានគឺតថាគតមិនបរិណិព្វានទេវាតល់តែសាវកតថាគតអាចដើម្បីសម្ដែងធម៌បានអាចដើម្បីចែកនៅធម៌នឹងបានរក្សានៅធម៌វិន័យនឹងបានទៅតថាគតបរិណិព្វានឥឡូវនេះព្រះពុទ្ធសាសនាទាំងមូលផ្ញើសេចក្តីទុកចិត្តចំពោះភិក្ខុសាមណេរឧបាសកឧបាសិកាយើងគ្រប់គ្នានេះឯងប្រសិនណាបើយើងមិនប្រឹងប្រែងជ្រងមិនប្រឹងប្រែងរក្សាមិនប្រឹងប្រែងផ្សព្វផ្សាយតើសង្ឃឹមសាសនិកណាគេមកត្រួតត្រងជំនួសយើងញាតិញោមពុទ្ធបរិស័ទហ្នឹងដោយខ្ញុំកណាអាត្មាភាពធ្លាប់បានប្រកាសអញ្ចឹងយើងសពថ្ងៃមានបណ្ដាញផ្សព្វផ្សាយល្អមែនទែនពិសេសគឺ Facebook ហ្នឹងផុសទៅសៀទៅឲ្យតែមេកបោជាកុំខ្លាចបាបអត់បាបទេស្អី14កុម្ភៈចេះផុសបានចេះសៀបានហើយ15កើតខែមិញមិនក៏ផុសមិនបានសៀមិនបានមិនអញ្ចឹងញាតិញោមអឃើញទេចាស់ចាស់ហើយសត្វតែ smartphone ល្អល្អផុសទៅញោមសៀទៅហ្នឹងដើម្បីឲ្យពិភពលោកបានឃើញថាមិញកបោជាមានការផ្សព្វផ្សាយទូលំទូលាយមែនទែនញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាណាញាតិញោមណាចូលរួមឲ្យបានច្រើនកុសកវិសាខកបោជា3ខែខាងមុខទៀតសង្ឃឹមថាញាតិញោមទាំងអស់គ្នានេះឯងឯកឧត្តមលោកជំទាវលោកអ្នកអង្គាទាំងអស់បានអញ្ជើញចូលរួមយ៉ាងកុសកច្រើនសន្ធឹកសន្ធាប់ហើយទាំងអស់គ្នានេះគឺថ្មចាំមុខទាំងអស់គ្នាហ្នឹងអីសោចចាំមុខបានហើយតែកុំភ្លេចណាញាតិញោមណា14កុម្ភៈជើញមកបនផ្កានៅវត្តបទុមវតីបនផ្កានេះអត់មានបនផ្កាធ្វើអីទេគឺបនផ្កាត្រូវត្រង់កម្មវិធីមង្គលជីវិតក្រោមពន្លឺព្រះធម៌ដែលជាការគ្រប់គ្រងដឹកនាំដោយសម្ដេចជាអម្ចាស់និងព្រះមេគុណរបស់យើងបានបដូចផ្ដើមឲ្យកម្មវិធីមង្គលជីវិតក្រោមពន្លឺព្រះធម៌ផ្សព្វផ្សាយតាមបណ្ដាញទូរទស្សន៍ My TV រៀងរាល់ព្រឹកញាតិញោមណាថ្ងៃច័ន្ទដល់ថ្ងៃពុធ3ព្រឹកម៉ោង5ដល់ម៉ោង5កន្លះឡើងមើលផងណាញាតិញោមណាហើយសុទ្ធតែប្រសងទេសនាពីរោះអូយពីរោះអាត្មាថាពីរោះពីរោះហើយអត់មានប្រសងណាទេសនាពីរោះជាងលោកវត្តបទុមរតីយើងទៅទេហ្នឹងណាមានអាត្មាជាដើមហ្នឹងអាហ្នឹងអាត្មាអ៊ូតទេណាហ្នឹងកន្លែងហ្នឹងអ៊ូតទេតែឲ្យតែជាធัวគឺញាតិញោមឡើងទស្សនាឡើងស្ដាប់ទៅណាញាតិញោមណាយើងចំណាយពេលឲ្យបាបវាខ្ចីភ្នែកខ្ចីច្រមុះខ្ចីមាត់ខ្ចីតិចខ្ចីទាំងខ្លួនទៅទៀតខ្ចីទាំងបេះដូងយកទៅធ្វើបាបមកសន្ធឹកឥឡូវយើងខ្ចីយកពីបាបមកវិញមកមកធ្វើបន់ធ្វើកសលណាញាតិញោមណាហ្នឹងហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាយើងនៅពិធីអីច្រើនតទៅទៀតប៉ុន្តែជាការនឹករលឹកមួយដ៏សំខាន់គឺមគ្គបណ្ឌមីញាតិញោមបានអញ្ជើញចូលរួមបន្តទៅទៀតដូចជាព្រះមេគុណរបស់យើងលោកបានមានប្រសងក្តីការថាបើញាតិញោមតនេតនេមកចូលរួមសោតធัวជាមួយប្រសងញាតិញោមអូយសប្បាយណាស់សោតធัวណាញាតិញោមណាស់សប្បាយណាស់ក៏អត់មានការបូជាអីលើសពីការធ្វើមគ្គបូជានឹងទៀតទេវិសាខបូជានឹងទៀតទេហើយបើញាតិញោមមិនបាននៅទេថាអូយអត់មានណាមើលផ្ទះទៅផ្ទះវិញបូជានៅផ្ទះទៅបូជាមគ្គបូជានៅតាមផ្ទះរៀងៗខ្លួនអញ្ចឹងដែរញាតិញោមណា
មកយប់នឹងសូត្រធម៌របស់ព្រឹកទៅអត់បាបទេអាត្មាទានាបើបាបអាត្មាទទួលទាំងអស់ណាសូត្រធម៌តាមគេឋានទៅសូត្រឲ្យឮឮទៅបិទទូរទស្សន៍បិទ Facebook សូត្រធម៌ណាសូត្រអ្នកមោរហូតដល់សង្ឃគុណត្រឡប់មកអ្នកមោវិញសូត្រទៅតាយាយអីហ្នឹងណាញោមជំទាវអីហ្នឹងណាបិទ Facebook មកយប់ចោលអត់អីទេសូត្រធម៌មកយប់វោះព្រឹកបូជាមេកបូជាប្រសិនបើបាបអាត្មាទទួលទាំងអស់ព្រោះអាត្មាចាំមុខទាំងអស់ហើយហ្នឹងហើយហើយកំភ្លេចណាស់ញាតិញោមណាម្ដងជា2ដង14កុម្ភៈអត់មែនរឿងជូនផ្កាកុលាបទេគឺចូលរួមអញ្ជើញអ្នកឯកឧត្តមលោកជំទាវអ្នកអង្គញាលោកអង្គញាញាតិញោមពុទ្ធបរិស័ទទាំងអស់នៅខាងក្រោយនោះលើដែរណាលើថាម៉េចនោះណាឮថាបនផ្កាណាមិនមែនឮថាជូនផ្កាទេវើយណាឮថាបនផ្កា14កុម្ភៈអញ្ជើញញាតិញោមចូលរួចបានច្រើនកកដើម្បីបានមកស្ដាប់ពធព្រះមេគុណរបស់យើងលោកនឹងប្រកាសសម្ដែងពធបនផ្កាប្រាក់ត្រូលត្រង់កម្មវិធីសັບផ្សាយនៅពធក្នុងមង្គលជីវិតកម្មវិធីមង្គលជីវិតក្រោមពន្លឺព្រះធម៌ណាញាតិញោមណានឹងប៉ុណ្ណឹងចោះញាតិញោមជាការនឹករលឹកសម្រាប់ថ្ងៃមិគបូជារបស់យើងគ្រប់គ្នាជាចុងក្រោយនេះទូលព្រះបង្គំខ្ញុំបករណាអាត្មាភាពក៏សូមប្រម៉ែប្រមុំពោតផ្ដុំប្រមូលនៅបុណ្យកុសលទាំងអស់ដែលកើតអំពីសេចក្តីជ្រះថ្លាបូជាមិគបូជាថ្វាយព្រះរាជកុសលចំពោះសម្តេចជាអង្គម្ចាស់ព្រះមហាសមេធាធិបតីដែលកំពុងគង់ប្រជននៅជាធរមានសូមសម្តេចមានព្រះជន្មាទីឃាយឿនយូរដើម្បីបានជាម្លប់ព្រះរាជសង្ឃព្រះរាជសុខមាលភាពក៏រឹងមាំដើម្បីជាចំហោដើម្បីជាម្លប់ដើម្បីជាស្វេតឆ័ត្រដល់ប្រសង់គ្រប់ព្រះអង្គក្នុងវត្តបទុមវតីតទៅមុខទៀតដល់យូរអង្វែងហើយក៏សូមប្រគេននៅបុណ្យកុសលចំពោះព្រះមេគុណជាម្ចាស់ព្រះគ្រូសោតឆ្វេងព្រះមន្ត្រីសង្ឃបការកៈសង្ឃបធេរានុធេរៈគ្រប់ព្រះអង្គជូនបុណ្យកុសលញាតិញោមឯកឧត្តមលោកជំទាវអ្នកអង្គញាលោកយាយលោកតាគ្រប់រូបបងប្អូនស្រីប្រុសទាំងអស់សូមឲ្យបានជួបប្រទះនៅពុទ្ធពោទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយការសម្ដែងពធរបស់ទូលព្រះបង្គំខ្ញុំបកណាត្មាភិបគោរពមិគបូជាក្នុងថ្ងៃនេះសំគូដោយនៅពេលវេលាត្រឹមតែប៉ុណ្េះឯងអេវ៉ាន់សាទុកសាទុកសាពុទ្ធេយោអានិតោអ្នកដែលបាន